បាទសូមជំរាបសួរដល់បងប្អូនលោកតាលោកយាយប្រិមិត្តយើងទាំងអស់បាទដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook ក៏ជំរាបសួរផងដែរដល់បងប្អូនលោកតាលោកយាយដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន EBC បាទក៏មានប្រធានបទមួយទៀតទាក់ទងទៅនឹងរឿងរ៉ាវសុខភាពបាទជាពិសេសហ្នឹងគឺជំងឺ មួយទៀតហៅថា cerebral palsy បាទ cerebral palsy គឺជាប្រភេទជំងឺគេហៅថាពិការខួរក្បាលបាទខូចខួរក្បាលឬក៏ពិការខួរក្បាលណាប្រហែលជាបងបងប្អូនៗក៏ធ្លាប់បានឃើញអ្នកជំងឺអញ្ចឹងអញ្ចឹងដែរណា អឺឥឡូវយើងចាំតាមដានទាំងអស់គ្នាដើម្បីស្វែងយល់ពីជំងឺពីការខួរក្បាលហ្នឹងវាយ៉ាងម៉េចជាភាសាអង់គ្លេសហៅថា Cerebral Palsy ហ្នឹងឯងណាប៉ុន្តែមុននឹងចូលទៅដល់ប្រធានបទខ្ញុំបាទក៏សូមរំលឹកអំពីកម្មវិធីផ្សព្វផ្សាយរបស់ក្រុម NBC ដែលយើងមានតាមប្រព័ន្ធ YouTube <coughs> បាទតាមប្រព័ន្ធ YouTube គឺ EBC ពន្លឺសុខភាពបាទ EBC ពន្លឺសុខភាព EBC ហ្នឹងយើងជាភាសាអង់គ្លេស ហើយដកឃ្លាតិចទៅពន្ធលឹសុខភាពអសខ្មែរវិញហើយចឹងអាចវាយចូលទៅក្នុងហ្នឹងទៅ YouTube ហ្នឹងដូចយើងមើលចម្រៀងអីចឹងស្ដាប់ចម្រៀងស្ដាប់លោកតេសអីមើលកម្មវិធីផ្សេងផ្សេងយើងដឹងយើងស្គាល់អញ្ចឹងទៅយើងវាយពាក្យហ្នឹងទៅអញ្ចឹងក្រុមហ៊ុន ABC យើងមាន channel ហ្នឹងមួយបាទឬក៏ប៉ុស្ហ្នឹងគេហៅថាប៉ុស្ក៏បានភាសាខ្មែរយើងឬក៏ភាសាអង់គ្លេសហៅថា channel បាទ channel ប៉ុស្ណា អញ្ចឹងវាយពាក្យ EBC ហើយដក clear តិចទៅអក្សរខ្មែរវិញណាដបងអង់គ្លេសហើយដក clear ទៅអក្សរខ្មែរដាក់ពន្យល់សុខភាពណាអឺបើសិនអត់ចេះទេឲ្យអ្នកណាដែលគេចេះភាសាអង់គ្លេសហ្នឹងគេវាយទៅឃើញហើយបាទអញ្ចឹងចង់មើលអីក៏បាននៅក្នុងប្រព័ន្ធ YouTube ហ្នឹងចង់មើលអីក៏បានបាទតាក់ទងរឿងរ៉ាវសុខភាពហ្នឹងគឺថានៅក្នុងនឹងទាំងអស់គេបានបង្ហាញនៅជូលនៅក្នុងហ្នឹងបាទ អ uh, ឺហើយមើលទៅយល់យល់ហើយអាចថែទាំឬក៏ថាបើមានបងប្អូនកូនចៅមិត្តភក្តិអីអាចអញ្ជើញមករកដោះស្រាយចេញណាពីក្រុមហ៊ុន NBC ហ្នឹងជាក្រុមហ៊ុនដែលមានចំណេះចំណាញបាត់ពីសោតក្នុងការដោះស្រាយបញ្ហាសុខភាពរាំរៃហ្នឹងវាយូរឆ្នាំហើយជាង20ឆ្នាំហើយណាបាទហើយពេកបាទពេកហ្នឹងក៏ដូចគ្នាដែរឈ្មោះ NBC ពលលឺសុខភាពដូចគ្នា បាទអញ្ចឹងបងប្អូនបងប្អូនអាចអញ្ជើញតាមเพจហ្នឹងក៏បានសួរនាំឬក៏តាក់ទងមកផ្ទល់តែម្ដងលេខទូរស័ព្ទនឹងមានស្រាប់ណាเพจមួយទៀតគឺ Pang Lee Hou បាទ Pang Lee Hou នេះជាភាសាអង់គ្លេសសុទ្ធណាអញ្ចឹងបងប្អូនបងប្អូនអាចនឹងទិសេជាភាសាលັດតាំងហ្នឹងទៅគឺ P A N G - clear បន្តិចទៅ L W E H O U V ណា បាងលីហូវបាទហើយក្រុមហ៊ុន EBC គឺនៅផ្ទះ266ផ្លូវលេខ150ក្រៅប៉េតលុកសងចម្ងាយប្រហែលជា200ម៉ែត្របាទផ្ទះលេខ266ផ្លូវលេខ150ក្រៅប៉េតលុកសងចម្ងាយប្រហែលជា200បាទ200ម៉ែត្រណាលេខទូរស័ព្ទមាន3ប្រព័ន្ធមាន012ឬ015 ល so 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 it. so necessary... you... so so េខ012ក៏បាន015ក៏បានហើយកាតុយនោះ98 11 25 98 11 25មកខ្សែទៀត088 088ហ្នឹងថែមលេខ8មួយទៀតណាកាតុយដូចគ្នាទៀតគឺ98 11 25បាទអញ្ចឹងនេះជាលេខទូរស័ព្ទក្រុមហ៊ុន ABC សម្រាប់បងបងប្អូនលោកតាលាយយើងដែលមានបំណងចង់បាទតេកតងមកដោះស្រាយសួរនាំរឿងរ៉ាវសុខភាពទូទៅហ្នឹងបាទ ប uh, ាទអញ្ចឹងប្រធានបត់នៅថ្ងៃនេះគឺតកតងជំងឺពិការខួរក្បាលដែលជាភាសាអង់គ្លេសហៅថា Cerebral Palsy បាទជំងឺពិការខួរក្បាលអឺយើងដឹងហើយជំងឺហ្នឹងណាយើងមើលរូបនៅខាង YouTube មិនអាចមើលរូបឃើញបាទពិការខួរក្បាលដែលដែលឮដែរដែលឃើញដែរបងបងបងនៅជាពិសេស Khmer Khmer កើតតាំងពី Khmer អាហ្នឹងពិការខួរក្បាលគឺដូចផ្នែកយើងហៅថា បាទកើតមកវាឈួតណាស់កើតមកដូចវាឈួតវាលើលេងដឹងអីទៅញៀនហ្នឹងគឺថាមិនអាចនឹងផ្ចង់បានកាលៈវិអស្វរ័យទៅលើភាពធ្ងន់ធ្ងរបណ្ណាទៅហៀទឹកមាត់សើចរហូតអញ្ចឹងទៅនេះក្លេកក្លាក់ទុនដៃជើងដើរលេងរួចនេះអាហ្នឹងវាពីការកូក្បាលជំងឺអញ្ចឹងបាទជាប្រភេទជំងឺហ្នឹងសម្បូរតាក្មែងក្មែងនេះសម្បូរតែយើងអាសាជួបនឹង class ដើមមុតទុនជើងឲ្យភ្នែកនឹងស្លើចឹងទៅមើលទៅឯណានោះដូចញៀនវាចាប់ឥតបានជំងឺប្រភេទហ្នឹងណាបាទអាហ្នឹងយើងខ្មែរយើងភាសាអីខ្មែរយើងហៅថាមិនគ្រុបទឹកបាទមិនគ្រុបទឹកហើយត្រូវហើយអាហ្នឹងអាហ្នឹងវាចឹងហើយវាអត់គ្រុបទឹកមែនណាគេ10បានដល់8បានដល់7អីណាអត់បាន9អត់បាន10គេណាឧទាហរណ៍ចឹងណាហើយច្រើនតែកើតមកវាធ្វើទុកតាំងពីក្មេង អាចមុនកើតអាចបន្ទាប់ពីកើតហើយឬក៏ក្នុងកំឡុងពេលកើតហ្នឹងក៏អាចមានដែរណាអាចជំងឺពីការខួរក្បាលហ្នឹងចលនាគ្រប់គ្រងអត់បានទេបាទអត់គ្រប់គ្រងចលនាធម្មតាដូចយើងបានណាបើនិយាយដល់ໄຂណាអាចមនុស្សហ្នឹងកើតមុនអាយុទៀតកើតមុនខែក្មេងហ្នឹងទៅរក់ហ្នឹងណាបាទអញ្ចឹងជំងឺពិសេសមួយទៀតគឺពីការខួរក្បាលណាបងបងប្អូនអូនអាចយល់ហើយជំងឺហ្នឹងណាលេអឡក់អឺហៀទឹកមាត់ក៏ខ្លាក់ស ਾਇ ជរហូត ណែស្ដាប់និយាយទៅដោយថាញៀនចាប់គ្នាត់បានណាបាទហើយដើរនឹងទុនដៃទុនជើងនឹងបាទប៉ះព័លចលនាផ្សេងៗបាទអញ្ចឹងគឺអានឹងជាប្រភេទជំងឺដែលហៅថាពិការគូក្បាលហ្នឹងបងៗបងប្អូនអាចដឹងហើយណាជំងឺប្រភេទហ្នឹងយើងធ្លាប់ជួបធ្លាប់ជួបប្រទេសច្រើន វាអាចកើតនៅក្នុងក្រុមគ្រួសារនៅក្នុងបាទអញ្ចឹងអានឹងវាជាទូទៅអានឹងអញ្ចឹងបានថាយល់ទៅយើងការពារខ្លះឬក៏ថាលមលមុំយើងដោះស្រាយឲ្យហើយណាប៉ិនតែជំងឺនឹងជាច្រើនពីការមរណភាពហ្នឹងឯងគ្រាន់តែជួយបានខ្លះអញ្ចឹងណាអឺបើមិនក្នុងករណីវានៅក្មេងយីអញ្ចឹងទៅណាជួយបានខ្លះប៉ិនមិនអាចដូចដើមទេអឺឬក៏ថាធ្វើចលនាអីទៅបានជួយមួយចំនួនណាមួយនោះបាទ យ៉ាងឥឡូវចូលទៅដល់និយមន័យជំងឺនឹងជំងឺពិការគូក្បាលនេះជំងឺយ៉ាងម៉េចបាទជាប្រភេទជំងឺដែលប៉ះពាល់ទៅដល់ចលនារបស់រាងកាយហើយពិការមួយជីវិតជំងឺនេះកើតតាំងពីនៅទីរੂកមកម្លេះឬក៏មុនមុនកើតហ្នឹងណាអាចមុនកើតហ្នឹងឬក៏កើតហើយក្នុងកំឡុងពេលមួយឆ្នាំពីរឆ្នាំតបូងហ្នឹងណាក៏អាចមានផលប៉ះពាល់ដែរណាជំងឺហ្នឹងណា បាទគឺអត់អាចគ្រប់គ្រងចលនាបានប៉ះពាល់ដល់ចលនារបស់រាងកាយណ៎ដៃនឹងជង្គលកាញោអញ្ចឹងទៅជង្គលវាទុចជើងនឹងខ្វិនខ្វៀណ៎មាត់នឹងជង្គលស ਾਇ ជរហូតណ៎ហៀទឹកមាត់ក៏ខ្លាក់ណ៎អង្គុយទៅលើរទេះដើរអត់កើតណ៎អានឹងគឺអញ្ចឹងហើយនៅយើងយើងអាចជួបក្មេងក្មេងណ៎ជំងឺនឹង ប្របាកដែរអានឹងអ្នកដែលមានកូនចៅកើតជំងឺហ្នឹងមានគេថាត្រូវថែទាំរហូតហើយនៅមកជីវិតហ្នឹងណាត្រូវថែទាំរហូតហើយហើយវាត្រូវកាមមនុស្សថែទាំទៀតអាជំងឺហ្នឹងមិនស្រួលទេណាហើយវានៅតូចណគ្រាន់បើដល់ពេលធំហ្នឹងកាន់តែយ៉ាប់ទៀតក៏អាចថាបានដែរវាស៊ីសងទៅលើកម្រិតធ្ងន់ធ្ងរនៃជំងឺហ្នឹងបាទតើធ្ងន់ធ្ងរបណ្ណាអញ្ចឹងណាប៉ុន្តែបើយើងគិតមើលទៅយើងអាចនឹងឃើញថា បានស្រុកគេគេមានមិឆៈមណ្ឌលបាទមិឆៈមណ្ឌលជួយថែទាំម្នាក់ជំងឺចឹងចឹងណាអាចបង្ហាត់បង្រៀនអីយ៉ាងណាយ៉ាងណាណាបាទប៉ុន្តែនៅយើងនេះដូចជាមិនទាន់ឃើញមានអីទេហើយក៏ក្រុមគ្រួសារហ្នឹងត្រូវនៅអមជាមួយរហូតចឹងទៅរ ốt ដល់ចាស់ស្លាប់ហ្នឹងប្រហែលណាហ្នឹងមិនស្រួលទេបាទកើតជំងឺហ្នឹងមួយមួយគឺអត់ស្រួលទេកូនកើតមកហ្នឹងគឺកម្មរហូតហើយ បាទអញ្ចឹងហើយបានដើម្បីកុំអោយកម្មកុំអោយពិបាកហ្នឹងតើយើងយល់យល់ហើយជាពិសេសក្នុងកម្លងពេលមានផ្ទៃពោះហ្នឹងតើយើងត្រូវអនុវត្តគោលការណ៍យ៉ាងម៉េចដើម្បីកុំអោយមានជំងឺហ្នឹងកើតឡើងឬក៏កាត់បន្ថយអត្រានៃការកើតកូនមកអញ្ចឹងហ្នឹងវាច្រើនបាទនឹងចង់និយាយអញ្ចឹងហើយអត់ដឹងទេណាអេកូមកអត់ដឹងទេណាជំងឺអត់អត់ដឹងទេលូត្រាទៅកើតមកឲ្យធំមិនដឹងបាទយ៉ាងតិចក៏មកខួរពីខួរមិនដឹង តែវាអាចថាអីឥឡូវមើលបើខ្វាស់នេះខ្វាស់នោះដឹងតែបើថាវាខុសប្រកកដីផ្នែកគូក្បាលមើលមិនដឹងទេអាហ្នឹងណាបាទអញ្ចឹងស្ដាប់ឲ្យតាន់ជំងឺពីការគូក្បាលដែលជាសាអង់គ្លេសហៅថា Cerebral Palsy ណា Cerebral Palsy ហ្នឹងគឺជាប្រភេទជំងឺដែលប៉ះពាល់ដល់ចលនាណាចលនារបស់រាងកាយនៅខ្លះទៅមាត់នឹងវិជនៅខ្លះទៅភ្នែកនឹងវិជខ្លះទៅមុខនឹងវិជមកចំហៀង អឺក្លាសទៅដៃជើងហ្នឹងគឺថាអឺមិនប្រកកដីណាជើងហ្នឹងទុនស្វត្តណាមកខាងអីចឹងយ៉ាងណាជួនកកកហ្នឹងផ្អៀងជួបទៅចឹងក៏មានណាអាហ្នឹងណាជំងឺហ្នឹងវាចលនយ៉ាងប៉ះបល់ចលនាយ៉ាងណាបាទចឹងហ្នឹងយើងអាចស្វែងយល់ណាបងបងប្អូនស្វែងយល់ពីប្រភេទជំងឺហ្នឹងបាទនេះមើលរូបភាពគេណាបាទរូបភាព បាទនឹងធំហើយធំហើយអាយុ5 6ឆ្នាំហើយដែលប៉ះពាល់ហើយគេទៅបរៀនបរៀនអោយលាដៃបរៀនអោយដើរបរៀនអីសពបែបយ៉ាងប្រភេទជំងឺហ្នឹងណាបាទដូចតែគេមានគ្រូបង្ហាត់ធ្វើចលនាកាយវិការអីយ៉ាងណាហ្នឹងវាទៅតាមហ្នឹងប៉ុន្តែគោវាមិនអាចនឹងបានជាដូចដើមទេអាហ្នឹងត្រូវប្រកាមកជីវិតហើយដូចខ្ញុំបានបញ្ជាក់អញ្ចឹងកាលណាម្នាក់មានកូនហើយកើតមកអឺដែលមានជំងឺប្រភេទគេហៅថា Cerebral Palsy ហ្នឹង អានឹងគឺកម្មរហូតហើយណាជាប់មករហូតហ្នឹងបាទព្រោះត្រូវមើលថៃរហូតណាហើយនៅក្មេងគាត់បើទៅលោចច្រើទៅយ៉ាប់ទៅទៀតបាទទៅយ៉ាប់ទៅទៀតណាបត់ដៃបត់ជើងអីក៏បបាក់វិធានាហ្នឹងណាអត់ស្រួលទេបើយើងសង្កេតមើលជំងឺប្រភេទ Cerebral Palsy ហ្នឹងណាណ៎អញ្ចឹងបងបងប្អូនមើលឲ្យយល់ប្រភេទជំងឺបកាគូក្បាលហ្នឹងគឺថាត្រូវយល់ឲ្យច្បាស់ហើយជាពិសេសហ្នឹងគឺថា អ្នកបដាយនេះដើម្បីកាត់បន្ថយនៅគ្រោះថ្នាក់នៃការកើតជំងឺសារ៉ាផ៉ាស៊ីហ្នឹងណាគឺយើងគួរតែមានការយល់ដឹងថាតើវាយល់ដឹងពីរឿងអីខ្លះណាបាទឃើញនេះអញ្ចឹងឲ្យកើតមកគូហ្នឹងវាហាក់បីដូចជាអឺវាអត់មានញៀនមួយក្រុមក្រន់នៅក្នុងការគ្រប់ក្រងណាគេអៅថា coordination ណាគ្រប់ក្រងគ្នាអាចបានចង់និយាយអញ្ចឹងណាណាដោយ ដ <laughs> <a đem fundamentals dragging> ោយយើងហៅថានិយាយស្ដាប់អត់អត់ដឹងគ្នាណាបាទហើយអឺមើលមនុស្សហ្នឹងក៏កូនហ្នឹងតែកើតមកហ្នឹងមើលទៅវាអត់និយាយដល់ងាយស្ដាប់ថាអត់គ្រុបទឹកណាយើងថាអត់គ្រុបទឹកហ្នឹងបើថាវាសម្លឹងសម្លឹងអញ្ចឹងទៅហៀទឹកភ្នែកអីអញ្ចឹងមកហៀទឹកຫມត់ក៏ខ្លះហើយជួនកាលបាយហ្នឹងបញ្ចប់ទៅចូលពាក់កដាលចេញមកក្រៅពាក់កដាលអីអញ្ចឹងទៅណាវាអត់មានអា អ្នកកំពុងកនោះអត់មានធ្វើចលនាបានលេបរួចស្រួលដូចគេដូចឯងហ្នឹងណាបាទអានឹងបបាក់ណាស់បបាក់ណាស់ជំងឺនេះបាទអាជំងឺពីការខួរក្បាលពីការខួរក្បាលបើវាប៉ះពល់វាប៉ះពល់ទៅដល់ប្រព័ន្ធបញ្ជាណាអានឹងអានឹងដូចដូច stroke ចឹងដែរណាដូចអា stroke stroke បានស្ឡាប់អាជំងឺខ្លួនប៉ុណ្ណាស្ឡាប់អាជំងឺខ្លួននោះដោយសារវាស្ទះសរសៃឈាម ឬក៏ដាច់ត சை ឈាមប៉ណ្ណោះជំងឺហ្នឹងគេ map តកតងនឹងមនុស្សដែលមានបញ្ហាឈាមដូចជាលើសឈាមឯជាដើមលាក់ណាបាទនេះអត់ទេវាតាំងពីក្មេងតែមួយជាជំងឺរបស់មនុស្សចាស់បាទនេះតាំងពីក្មេងមកណាដោយសារវារបួសខួរក្បាលឬក៏ប៉ះពណ៌អីយ៉ាងណាយ៉ាងណាទៅតាមនឹងហ្នឹងគេមិនបាននឹងធ្វើការបញ្ញល់ណាចឹងបងៗបងៗរោគសញ្ញាបាទរោគសញ្ញាជំងឺពិការខួរក្បាលនេះជា តាមពិតរោគសញ្ញាយើងអាចដឹងហើយពីព្រោះពីព្រោះយើងមិនបាច់និយាយក៏អាចដឹងដែរព្រោះមនុស្សវាអាចឲ្យសញ្ញាខាងក្រៅហើយជំងឺនេះវាឲ្យសញ្ញាខាងក្រៅឃើញជាក់ស្ដែងទេបងបាទវាឲ្យសញ្ញាខាងក្រៅយើងមិនឃើញជាក់ស្ដែងពីផ្នែកវាមិនចេះជំងឺបង្កនៅខាងក្នុងទេបាទបាទ អ្នកយ៉ាងឥឡូវខ្ញុំបាទសុំបញ្ជាក់ណារោគសញ្ញាជំងឺពិការគូក្បាលហ្នឹងរោគសញ្ញាហ្នឹងអាចនឹងខុកខុកគ្នាហើយឲ្យស្រ័យទៅលើពេលវេលាបាទអាចថាវាខុកខុកគ្នាបាទដូចគ្នាទេអ្នកខ្លះចេះអ្នកខ្លះចេះណាវាខុកខុកគ្នាអញ្ចឹងណាបាទប៉ុន្តែអ្វីដែលគេកត់សម្គាល់ឃើញគឺខសួយក្នុងការតំណាក់តំណងនៅខសួយក្នុងការតំណាក់តំណងយាយហៅថាភួរ coordination ក្នុងការតំណាក់តំណងនេះយ៉ាងម៉េចបាននិយាយធម្មតានិយាយទៅកូនហ្នឹងកូននឹងវាអត់ចាប់បាន អប মারা ញៀនធម្មតាយើងនិយាយថាឥឡូវទឹកនឹងផឹកទៅហ្នឹងឧទាហរណ៍ណាកូនញ៉ាំទឹកនឹងទៅផឹកទឹកនឹងទៅគេណាបើវាសាប់អត់បានណាយកឲ្យផឹកទៅវាប្រឹងផឹកវាក្អែមកវិញខ្ជែកមកវិញយ៉ាងហ្នឹងទៅជួនកាលថាកំអុយធ្វើហ្នឹងវាចាប់យកឥឡូវវាអត់មានញៀនមកថាដើរលើតុកចឹងវាអត់ដឹងថាកន្លែងនឹងធ្លាក់ទេណាដើរហ្នឹងបានឧទាហរណ៍ណាវាកលនឹងបានបើណាអាចទៅមុខទៀតវាអត់ដឹងថាធ្លាក់ទេវាអត់មានអត់មានញៀនគ្រប់គ្រងយ៉ាងហ្នឹងណា បាទអានឹងគឺពិបាកនៅពិបាកគេអសរផលស៊ីនឹងពិបាកណាស់បាទអញ្ចឹងញៀនដំណាក់ដំណងអត់មានឯណាខ ساوي ហ្នឹងបាទខ ساوي យកមែនតេណារឹងសាច់ដុំបាទរឹងសាច់ដុំសាច់ដុំនឹងរឹងអត់ធ្វើចលនាបានបាទអត់ធ្វើចលនាបានដៃជើងហ្នឹងជើងហ្នឹងជង្គលកាល្យជើងហ្នឹងរឹងកព្រឹសអញ្ចឹងដើរអត់រួយឯត្រូវអង្គុយនៅលើអរទេសរុញហ្នឹងជាប់ណាមិនស្រួលឯណាបាទអាចដៃអាចជើងអាចតាណាមួយអញ្ចឹងទៅ សោយសាច់ដុំញ័របាទញ័រណាអឺប៉ះបុលអារមអារមប៉ះបុលអារមណាប៉ះបារមដូចជាជុងកាអារមទៅជាទៅជាបំពងសោយសោយតឯងចឹងទៅបាទបាទយំយំតឯងចឹងទៅប្រភេទអញ្ចឹងណាវាអត់មានតមានហេតផលអីច្បាស់លាស់ណាបាទនឹងអញ្ចឹងណាផ្នែកជុងកាប៉ះបុលផ្នែកប៉ះបុលតិចតិចហ្នឹងស្ដាប់អត់លឺក៏មាន ណាននិយាយហ្នឹងជួនកាលអត់អត់ចេញទេណ៎និយាយអត់ចេញទេណ៎ណ៎និយាយហ្នឹងគឺអឺរួយដាតឬប៉ះបលដាតហ្នឹងអាជំងឺហ្នឹងណាបាទនិយាយអត់ចេញទេនិយាយហ្នឹងលលស្ដាប់បានណាលេបហ្នឹងក៏អត់រួយដែរលេបណាលេបទឹកលេបបាយលេបទឹកមាត់អីហ្នឹង ណេះវាប៉ះពាល់រឿងច្រើនអញ្ចឹងបានថានេះជារោគសញ្ញាបង្ហាញឲ្យឃើញណាស់ប៉ុន្តែរោគសញ្ញាហ្នឹងវាច្រើនតែមនុស្សដូចថាឥឡូវចាប់ដើមពីទីរក់មកកើបដំបងមិនធាន់ដឹងទេមិនធាន់ច្បាស់ទេណាស់ប៉ុន្តែក៏អាចយើងមើលឃើញទ្រង់ទ្រៃលក្ខណៈភិនភាករបស់មនុស្សដែរប៉ុន្តែគាត់មិនធាន់ច្បាស់រោគសញ្ញាឲ្យច្បាស់ហ្នឹងនៅពេលដែលកូននឹងវាចាប់ដើមចេះដើរចេះនិយាយទៅណេះចាប់ដើមចេះដើរចេះនិយាយទៅអាហ្នឹងបង្ហាញឃើញហើយហើយជំងឺហ្នឹងមិនមែនទៅកើតពីឥឡូវទេវាអាចកើត ឡើងមុនតាំងពីម្ដាយនោះភិកច្រើនឹងគឺគឺមុនម្ដាយមុនសម្រាលហ្នឹងណាបានន័យថានៅក្នុងវេលាដែលស្រ្តីនៅមានផ្ទៃពោះនៅឡើយហ្នឹងគឺប៉ះពាល់ហើយនៅប៉ះពាល់ហើយបាទឬក៏អាចថាពេលហ្នឹងពេលហ្នឹងមិនទាន់ប៉ះពាល់ប៉ុន្តែកើតមកនោះវាអាចប៉ះពាល់ក៏មានណាឬក៏អាចថាកើតមកភ្លាមហ្នឹងនៅមិនអីទេប៉ុន្តែដល់ពេលអាយុ2 3ខួប ចាប់ដើមប៉ះពាល់ផ្នែករាងកាយហ្នឹងក៏មានគេណាវាមានសម្ឋានច្រានបែបច្រានយ៉ាងអញ្ចឹងវាគ្រាន់តែថាភ័យច្រើនជំងឺនេះគឺច្រើនតែប៉ះពាល់តាំងពីនៅជាតិរុនៅឡើយច្រើនអញ្ចឹងណាបាទច្រើនអញ្ចឹងហើយនឹងមើលអត់ដឹងទេដូចខ្ញុំនិយាយអញ្ចឹងមើលអត់ដឹងទេហ្នឹងផ្នែកអេកូអេកូមើលដឹងដល់បាត់អវយវៈណានោះអាហ្នឹងអាចមើលដឹងណាតែបើនេះហ្នឹងមើលមិនងាយដឹងទេ បាទអញ្ចឹងនឹងរោគសញ្ញាណាបងបងបងៗអាចជ្រាបណារោគសញ្ញាទៅចាំយើងមើលទៅណាយើងធ្លាប់ជួបហើយជួនកាលមិនមានអ្នកស្រុកអ្នកភូមិឬក៏ធ្លាប់ជួបមនុស្សបែបអញ្ចឹងអញ្ចឹងទៅរោគបែបអញ្ចឹងអញ្ចឹងគឺច្រើនណាដែលវាលក្ខណៈລະບຽបក្បາຍយើងហៅថាដូចដូចមិនគ្រប់ទឹកណានៅកាលមកខ្វះទឹកណាយើងនិយាយថាអញ្ចឹងណាអឡេអឡោ ពីទៅមកកកឡាក់លេបមជុលដើមរួយណាបាទញ័រអីចឹងទៅភ្នែកវាយតិចណាស្ដាប់មឺនយាយនឹងលលណាយ៉ាងណានឹងវាអាស្រ័យទៅលឿនចឹងបាទចឹងអានេះដូចក្នុងរូបហ្នឹងគេណាបាទក្នុងរូបហ្នឹងគេហ្នឹងមានទាំងចាស់ទាំងក្មេងណានេះបជាអំពីប្រភេទជំងឺចឹងគេណាបាទបងបងប្អូនអាចមើលតាម អឺ YouTube អាចមើលដឹងហ៎ណាហើយអញ្ចឹងហើយមានអ្នករុញយទេឲ្យលោហូអញ្ចឹងទៅណាបើថានៅស្រុកខ្មែរយើងវិញឪពុកម្ដាយត្រូវមើលជាប់លោហតហើយបាទមានន័យថាអឺជាប់កូនវាមិនអាចបោះចោលកើតអញ្ចឹងត្រូវមើលឲ្យលោហូតឲ្យដល់ចាស់ស្លាប់ហ្នឹងបើថានឹងវាឆាប់ស្លាប់វាមានអីបើនៅនៅយូវាមានងារណានៅនៅបំផាកនឹងអឺជួងកលបាត់ដៃបាត់ជើងនៅមកកឡែងហ្នឹង ណាស់អានឹងតលមានអ្នកថៃទ옴បាទបាទតលមានអ្នកថៃទ옴នឹងហើយក្មេងៗវាអីមកអីចូលលោវចាស់នោះទេមិនបាត់ដៃបាត់ជើងនៅក្រែនៅអីហ្នឹងអូពិបាកណាស់បាទពិបាកមិនស្រួលទេអានឹងមិនស្រួលទេជំងឺហ្នឹងគឺថាដូចខ្ញុំនិយាយអញ្ចឹងថាបើមានកូនចៅកើតមកជំងឺហ្នឹងហើយត្រូវកម្មមកជីវិតហ្នឹងហើយបាទអញ្ចឹងបានតែគេធ្វើប៉ុនណាណាហ្នឹងគំអោយកើតមានជំងឺយ៉ាងចឹងបាទអញ្ចឹងជំងឺពិការខួរក្បាលណាស់ចាំណាគឺជំងឺពិការខួរក្បាល ឥឡូវយើងនិយាយពីមូលហេតុមូលហេតុអីបានបានបានធ្វើទៅជាពីការគោះក្បាលស្ដាប់នៅមូលហេតុអឺមូលហេតុវាមានភាពស្មុគស្មាញច្រើនណាមានភាពស្មុគស្មាញច្រើនណាប៉ុន្តែយើងយើងចាប់យកអាមូលហេតុចំបងចំបងដែលបង្កហ្នឹងហ่ะបាទជំងឺប្រភេទគេហៅពីការគោះក្បាលបង្កឡើងដោយរបួសគោះក្បាលណាជួនកាលគោះក្បាលវារបួសអានេះឧទាហរណ៍អានេះច្រើនតែកើតមកកើតមកហើយណា ដល់កើតមកហើយវាដួលបោកអីចឹងទៅណាទេហោចឹងណាអានឹងអានឹងវាអាចធ្វើទុកដល់ប៉ះពណ៌អាកលែងបញ្ជានៃប្រព័ន្ធគូក្បាលរបស់យើងនឹងវាខូចអានឹងវាបញ្ជាអត់បានទេនេះវាអញ្ចឹងអាចដូចប្រហាក់ប្រហែលនឹងជំងឺ stroke របស់មនុស្សចាស់ដែរហ្នឹងណាបាទវាប្រហាក់ប្រហែលហ្នឹងដែរឧទាហរណ៍ថាចៃដនគូនឹងទៅមកគូពីគូប៉ុន្តែចៃដនដួលដល់ដួលប៉ះចំអាគូក្បាលហើយគូក្បាលអាផ្នែកបញ្ជាចលនាទៀតអញ្ចឹងវាវាខូចអាចលនាហ្នឹងមកជីវិតហ្នឹងចាត់ទៅ ណាហ្នឹងឧទាហរណ៍ថាកើតមកហើយប៉ុន្តែដូចខ្ញុំបញ្ជាក់ចឹងច្រើនតែជួនកើតជួនកើតអត់មានប៉ះពាល់អីទេប៉ន្តែវាកើតមកគឺអញ្ចឹងឯងតែម្ដងអាហ្នឹងវាតាំងវិដនៅទៅរក់ណោះបាទអញ្ចឹងស្ដាប់ឲ្យធំបាទជំងឺបង្កជំងឺនេះបង្កឡើងដោយរបួសគួរក្បាលឬក៏បញ្ហាកើតឡើងក្នុងកំឡុងពេលមានផ្ទៃពោះឬពេលកើតឬក្នុងកំឡុងពេល2-3ឆ្នាំដំបូងនៃជីវិតរបស់ក្មេងបញ្ហាគឺអាចកើតឡើងមុនអាយុ នៅជួនកាលខ្មៃនឹងកើតមុនអាយុអញ្ចឹងអាអាការកើតមុនអាយុនឹងច្រើនមិនសូវល្អប៉ុន្មានទេដូចខ្មៃយើងគេនិយាយលេងសើចទៅអានឹងកើតកើតខុសខែណាអញ្ចឹងបានវារៀងលប់លប់អញ្ចឹងបានគេថាកើតខុសខែណាកើតមិនគ្រប់ខែគេមិនមែនថាកើតខុសខែទេតែថាកើតមិនគ្រប់ខែហ្នឹងខ្មៃយើងគេនិយាយលេងអញ្ចឹងណាគេដោអានឹងលប់លប់ហ្នឹងដោយសារវាកើតមិនគ្រប់ខែប៉ុន្តែអានឹងរឿងប៉ ភាកច្រើននៃនៃមនុស្សយើងมันទាំងអស់ទេណាអាកើតมันគប់ខែហ្នឹងអឺវាអាចទៅអញ្ចឹងមែនអាចទៅអញ្ចឹងមែនប៉ុន្តែគ្រាន់តែវាมันទាំងអស់ទេជួនកាលគេมันគប់ខែដែរប៉ុន្តែដោយសារការចិញ្ចឹមរបស់ពេតអីចឹងទៅវាបានល្អអញ្ចឹងទៅបើដូចគេដូចឯងនៅប៉ុន្តែពេលខ្លះទៀតការចិញ្ចឹមបីបាច់ពេលដែលมันទាន់គប់ខែហ្នឹងมันបានល្អវាអាចទៅអញ្ចឹងមែនណា បាទអញ្ចឹងអាដឹងក៏អាចកើតឡើងរឿងដែរអញ្ចឹងស្ដាប់ឲ្យទៀនជំងឺនឹងក៏ឡើងដោយការរបੂសខួរក្បាលណាឬបញ្ហាកើតឡើងដោយសារកំឡុងពេលមានផ្ទៃពោះឬកើតពេលដែលឬក៏ពេលកើតហ្នឹងឬក្នុងកំឡុងពេល2-3ឆ្នាំដំបូងនៃជីវិតរបស់ក្មេងបញ្ហាអាចកើតមុនអាយុឬខ្វះឈាមណែណែនេះអាចកើតមុនអាយុឬខ្វះឈាមឬខ្វះអុកស៊ីហ្សែនឬខ្វះសារធាតុចិញ្ចឹមនៅក្នុងកំឡុងពេលមានផ្ទៃពោះនេះ សម្បោរទៅផ្នែកនឹងវិញបើតាមបົດពិសោធន៍ទៅសម្បោរទៅផ្នែកនឹងវិញផ្នែកនឹងផ្នែកអីផ្នែកខ្វះឈាមផ្នែកខ្វះអុកស៊ីហ្សែនផ្នែកខ្វះការចិញ្ចឹមសារធាតុចិញ្ចឹមនៅក្នុងគំឡុងពេលមានផ្ទៃពោះអបញ្ញហាកើតមុនអាយុនឹងវាជារឿងមួយមិនជាចរើនទេបើតាមសង្កេតទៅលើជំងឺហ្នឹងហើយអបញ្ញហាប្រព័ន្ធខួរក្បាលហ្នឹងក៏មិនសូវជាមានចរើនដែរប៉ុន្តែអាអវ័យដែលជាបញ្ហាដែលយើងសង្កេតឃើញគឺចរើនតែកើតមកអ្នក គឺគឺចាប់តាំងវាមានផ្ទៃពោះមានន័យថាមនុស្សហ្នឹងក្មេងហ្នឹងកើតមកអត់តាំងមានបញ្ហាអីទេណាអត់មានទៅប៉ះពាល់គួរក្បាលដួលបោកឯណាឯណីណាឬក៏វាត្រូវខូចគួរក្បាលអីយ៉ាងណាអត់មានទេណាតែកើតមកអញ្ចឹងឯងតែម្ដងអពាកថាអញ្ចឹងឯងណាមានន័យថាម៉េចមានន័យថាវាខ្វះឈាម ណាមានន័យថាវាខ្វះអុកស៊ីហ្សែនមានន័យថាវាខ្វះសារធាតុចិញ្ចឹមអញ្ចឹងហើយបានអ្នកមានទីពោះគេអឺធានាប្រកបប្រជាឲ្យមានសារធាតុចិញ្ចឹមគ្រប់គ្រាន់នៅឧទាហរណ៍ថាខ្វះជាតិដែកអញ្ចឹងណាខ្វះជាតិដែកវាធួរឲ្យអាកម្រិតក្របឈាមមកដល់គ្រប់ពេលគេនេះវាទៅជាកូននឹងកើតមកខ ساوي ក្របឈាមក្រហមជួនកាលដល់បើធ្ងន់ធ្ងរទៀតវាអាចប៉ះពាល់អញ្ចឹងណាអាចប៉ះពាល់ដល់សំណុំគូក្បាលដល់អញ្ចឹងមិនជាអត់បានគេកើតមកទៅទៅជា ទៅជាពិការគូក្បាលហើយបញ្ជាចលនា out បានតែអញ្ចឹងហ่ะអញ្ចឹងហើយបានអឺពេលដែលយើងស្ត្រីមានផ្ទៃពោះគឺធានាសុខភាពត្រូវយ៉ាងណាឲ្យផ្ដល់សារជាតិចិញ្ចឹមឲ្យបានគ្រប់គ្រាន់ណែកុំឲ្យវាខ្វះជាតិកុំឲ្យខ្វះអុកស៊ីហ្សែនហើយសំខាន់ទៀតគឺសារជាតិចិញ្ចឹមនឹងឯងណែដែលមានអឺវីតាមីនប្រូរ៉េនរ៉េហ្នឹងឲ្យគ្រប់ណែដល់ចំណុចហ្នឹងដែលយើងត្រូវគិតពីតម្លៃនៃអាហារបំប៉ុនឃើញណែ ដល់មនុស្សអត់យល់ដល់មនុស្សអត់យល់និយាយចឹងហ្អាយចឹងកើតកូនកើតមកពេលប្រឆោមណាវាមិនទាំងអស់ទេតាមពិតជំងឺហ្នឹងវាវាមិនមែនចេះតែកើតចឹងគ្រប់គ្នាទេភិរយវិតិចណាភិរយតិចបន្តែបើសិនអាចកើតចំគ្រួសារណាមួយគ្រួសារហ្នឹងបបាក់ហើយបបាក់ហើយទៅចំគ្មានពេលធ្វើការងារអីទៅត្រូវចំណាយមនុស្សម្នេញនៅមើលរហូតហ្នឹងជាពិសេសបណ្ដាយហ្នឹងដល់ម៉ងបាទជាពិសេសបណ្ដាយហ្នឹងត្រូវមើលព្រោះមានបัญหาមើលជំនួសយើងកើតមានម្ដាយហ្នឹងអី ណេះកើតមកត្រូវមានកម្មជាប់ជាមួយគោនឹងណេះអញ្ចឹងយើងយល់ដើម្បីអីដើម្បីកាត់ប թ ោយកម្មនឹងណេះអញ្ចឹងបងបងប្អូនជ្រាបណាជ្រាបពីរឿងហ្នឹងអញ្ចឹងស្ដាប់ឲ្យតាន់ថាបញ្ហាកើតឡើងអាចក្នុងកំឡុងពេលមានផ្ទៃពោះឬពេលកើតណេះរបួសណាចូលកើតរបួសស្នាមតាំងពីមានផ្ទៃពោះប៉ុណ្ណឹងកម្រណាកម្របាទបើថាអាចកើតមករបួសស្នាមហ្នឹងអាចឬក៏ពេលអាយុ2-3ឆ្នាំហ្នឹងអាច ដោយសារវាដួលវាអីចឹងទៅណាអឺហើយជួនកាលវាអាចកើតមុនអាយុដោយសារបកាផ្សេងផ្សេងណាក៏ចឹងទៅអាហ្នឹងក៏មានដែរណាប៉ុន្តែចោតខ្លាំងជាងគេបំផុតដែលគេសង្កេតឃើញគឺកើតមកវាឈឺអញ្ចឹងអញ្ចឹងមានលើជំងឺហ្នឹងតាំងពីក្មេងមកតាំងពីនៅទីរក់ណោះហើយតាំងពីរក់ហ្នឹងវាខ្វះឈាមណាដោយសារគ្រប់ឈាមកំហងវាអត់គ្រប់វាខ្វះអុកស៊ីហ្សែន ម្ដាយនឹងវាខ្វះសារជាតិចិញ្ចឹមល្អល្អណាអញ្ចឹងវាធ្វើឲ្យប៉ះបលដល់សំណុំគូក្បាលរបស់ក្មេងហើយណាអានឹងអញ្ចឹងហ៎អញ្ចឹងហើយបានគេប្រកាសប្រជាណាស់ណែអញ្ចឹងពេលស្រ្តីមានផ្ទៃពោះនឹងយើងត្រូវត្រូវຫມិច្ចប្រយ័ត្នប្រយែងសារជាតិចិញ្ចឹមសំខាន់ណាជាតិដែកជាតិដែកសំខាន់វីតាមីន B12 សំខាន់និយាយទៅសារជាតិបំពេញល្អល្អណាដោយ ஸ்ப ីរូឡីណាម៉ាកាអីអញ្ចឹងហ៎ អានឹងត្រូវឲ្យបើសិនតែបងបងប្អូនប្អូនដែលមានផ្ទៃពោះហ្នឹងណាត្រូវឲ្យឬក៏មានកូនចៅមានផ្ទៃពោះត្រូវឲ្យប្រើអាហ្នឹងដើម្បីធានាសុខភាពកុំឲ្យវាមានការប թ ុយខ្លាំងជាមួយនឹងកូនកើតមកមានជំងឺពីការគោះក្បាលហ្នឹងណាអញ្ចឹងបើយើងយល់ហ្នឹងយើងឲ្យចម្លៃខ្លាំងខ្លាចដែលយើងអត់យល់អញ្ចឹងឥឡូវនេះគេបាទខ្ញុំបាទធ្វើការបញ្ញល់ពីជំងឺហ្នឹងបាទអញ្ចឹងគឺប៉ះពាល់អញ្ចឹងណាអឺសួរថាចុះឥឡូវព្យាបាលរបៀបម៉េច ក <ciser> <voi email> <253neg1> <c 1970> <laughs> ារព្យាបាលជំងឺខូចឬក៏ពីការគូកបាលមានន័យថាកើតមកហើយយើងព្យាបាលណាព្យាបាលហ្នឹងតរតែក្មេងនោះចេះដើចេះនិយាយចាប់ដើមពេលល ুই លាដូចចេះដើចេះនិយាយហ្នឹងណាបាទយើងអាចមើលដឹងច្បាស់លាស់ថាអូក្មេងហ្នឹងមានជំងឺហ្នឹងហើយបាទវិធីសះសុបថ្ងៃអឺគឺគេបង្រៀននៅពេលដូចចេះដើចេះអង្គុយចេះនិយាយអីហ្នឹងគេបង្រៀនបាទនៅស្រុកគេគឺមានសមាគមមានវិជ្ជាមណ្ឌលណាសម្រាប់ បើក្មេងពីការគួក្បាលអញ្ចឹងគេអាចនឹងបង្រៀនឲ្យឆោឲ្យក្រោកឲ្យអង្គុយធ្វើយ៉ាងណាឲ្យមានចលនាសាច់ដុំព្រោះអាជំងឺនោះនឹងសាច់ដុំបាទនេះវាប្រព័ន្ធគួក្បាលធម្មតាយើងម្នាក់ម្នាក់ដែលអាចនិយាយបានអាចធ្វើចលនាបានអាចអាចប្រែប្រួលចលនាទៅតាមចិត្តចង់នោះវាអាស្រ័យទៅលើការបញ្ជារបស់គួក្បាលព្រោះអាជំងឺនោះមិនប៉ះពាល់ដែរហ្នឹង ប to like yeah. ាទវាប៉ះពណ៌ទៅលើខួរក្បាលចឹងមិនជាអត់បានទេដូចខ្ញុំនិយាយថាប្រៀបដូចជាជំងឺ stroke ចឹងស្ឡាប់អាចជំងឺខ្លួនចឹងប៉ណ្ណោះនេះវាមិនមែនជំងឺប្រភេទ stroke នឹងទេវាជំងឺគេហៅថា cerebral palsy ហ្នឹងពីការខួរក្បាលប៉ុន្តែខ្ញុំចង់ពន្យល់ថាវាប៉ះផែលចឹងណាអញ្ចឹងក្មេងហ្នឹងគ្មានអីក្រៅពីបាទក្រៅពីការព្យាបាលដោយធ្វើចលនាទេណាបង្វឹកបង្ហាត់ក្មេងហ្នឹងឲ្យរៀនដើរជុំកាគេដាក់អបជាមួយឧបករណ៍ អ្នហ្នឹងដើម្បីឲ្យជើងនឹងវាត្រង់មកវិញព្រោះជើងនឹងជួនកាលវារួយទៅសៃវារឹងសាច់ដុំវារួយទៅសៃអញ្ចឹងដាក់អបជើងនឹងឲ្យពង្រៀនដើរអ្នហ្នឹងអាហ្នឹងវាអាចបានខ្លះប៉ុន្តែសុខថាព្យាបាលឲ្យដូចដើមដូចក្មេងដតីធម្មតាដែលកើតតែអាចទៅរួចឯងជំងឺនេះសុំបជាថាពិការមួយជីវិតហើយតើកើតមកគឺពិការមួយជីវិតហើយអ្នហ្នឹងចង់ពន្យល់អញ្ចឹងអញ្ចឹងហើយច្រើនតែយើងដឹងហ្នឹងគឺថានៅពេលដែលវា ណានៅពេលដែលវាចេះដើរចេះនិយាយហ្នឹងណាដែលมันអាចធ្វើចលមកបានបើយើងមើលប៉ុន្តែក៏អាចយើងមើលពីដើមក្មេងហ្នឹងណាមើលមុខមើល bmod មើលភិនភាពលក្ខណៈក៏អាចដឹងដែរព្រោះអាហ្នឹងវាខុសគេហើយជំងឺហ្នឹងគឺខុសគេចេញមកគឺក្មេងហ្នឹងដឹងតែមិនជំងឺប្រភេទយ៉ាងហ្នឹងហ៎បាទអត់អាចគេហៅថាមានញៀនមួយគ្រប់គ្រងបានឬក៏តំណៈតម្ដងល្អបានជាមួយនឹងអ្នកធម្មតាមនុស្សធម្មតាទេ ប <laughs> ាទអញ្ចឹងបើសិនក្នុងករណីកើតអញ្ចឹងគឺត្រូវទៅព្យាបាលណាព្យាបាលបែបលក្ខណៈគេហៅអឺ exercise ណាអោវាដើរ exercise វាធូរលំហាត់ប្រាណបាទជួយទប់ជួយអីចឹងទៅមានមានអបបើជើងដៃមានរតទេសមានវិធីសាស្ត្រផ្សេងផ្សេងច្រើនណាបាទហ្នឹងនេះឃើញហ៎ក្នុងរូបគេនេះគេបរៀនដើរមានឈើឈ rott មានដាក់ឲ្យអឺដេកណាឲ្យឆោងចាប់ ណាហើយច្រើនបែបច្រើនយ៉ាងហ្នឹងគឺរបៀបប្រព័ន្ធនៃការបដិសបត្តិបង្រីនមនុស្សដែលពិការគូក្បាលហ្នឹងណាបន្តែសួរថាជော့ដូចដើមបានទេអត់ដូចដើមទេណាអត់ដូចដើមប៉ិនវាជួយបាន100វាជួយបាន20 30%អីចឹងណាគំអុយគំអុយរស់នៅដោយពឹងពឹងអ្នកតន្ត្រីសត្វណាបាទហ្នឹងបើសិនណានេះគេអាចធ្វើអញ្ចឹងបានណាអាចរស់នៅដោយខ្លួនឯងបន្តែសួរថាមនុស្សហ្នឹងទៅបកបអាជីវកម្មធ្វើកិច្ចការបានទេអត់បានទេអត់បានទេ អ្នកគឺគាត់អត់អាចទេណាប៉ុន្តែគាត់ຮູ້នៅដូចថាឥឡូវចូលបន្ទប់ទឹកបាត់ដៃបាត់ជើងអីបានអញ្ចឹងណាมันអាចពឹងគេសុទ្ធប៉ុន្តែវាអាស្រ័យទៅលើភៀបធ្ងន់ធ្ងរនេះជំងឺនឹងដែរអាស្រ័យទៅលើភៀបធ្ងន់ធ្ងរនេះជំងឺនឹងណាបើធ្ងន់ហ្មងអានឹងអត់ងងធ្វើមិនអាចដែរតែបើវាស្រាលហើយយើងមានចលនាជួយអញ្ចឹងអានឹងគ្រាន់បើគេនេះគេពង្រៀនឲ្យដើរលើឈើពង្រៀនឲ្យអង្គុយពង្រៀនឲ្យឈោងចាប់ពង្រៀនឲ្យទធៈជើងណា ណ៎គេព្រៀនចឹងណាអាហ្នឹងនៅស្រុកគេមានវិជ្ជាមណ្ឌលសម្រាប់ក្មេងកើតជំងឺហ្នឹងជួរសួរថាចុះមានវិធីនៃការអីទៀតទេបាទការព្យាបាលនេះវាអាចប្រើប្រាស់អាហាររូបត្ថម្ភជំនួយបាននៅក្មេងជាពិសេសក្នុងកំឡុងពេលដែលកំពុងតែលូតលាស់យើងអាចប្រើប្រាស់ផលិតផលជំនួយហ្នឹងផ្ដាំផ្ញើណាបាទធ្វើឲ្យត្បិតទៅវាមិនអាចជួយបានឲ្យដូចដើមម៉ែន ណាប៉ុន្តែក៏វាជួយបានខ្លះក្មេងយើងអត់ពិបាកទេផលិតផលដែលគួរប្រើមាន3មុខមានអឺ Spirogyra Macca នេះនេះ Spirogyra Macca ណាឲ្យប្រើណាហើយការប្រើអាហ្នឹងគឺដើម្បីអីដើម្បីឲ្យវាមានសារធាតុចិញ្ចឹមគ្រប់គ្រាន់ដូច្នេះវាអាចនឹងកោសិកាដែលវាទ្រត់តរូវមកចំនួនវាប្រុងចោះខ ساوي មកចំនួនហ្នឹងគឺអាចនឹងជួយជ្រោងបានខ្លះ ណែជួយជ្រងបានខ្លះប៉ុន្តែចង់និយាយបញ្ជាក់ជូនថាជោះឲ្យដូចដើមតែហ្មងអត់ដូចដើមបានទេជំងឺហ្នឹងណាបាទអញ្ចឹងអាហ្នឹងចង់បញ្យល់ជូនបងបងប្អូនឲ្យបានជ្រាបបាទយើងប្រើជាពិសេសក្នុងកម្លងពេលវ័យក្មេងបើសិនចាស់ហ្មងអាហ្នឹងគឺយ៉ាប់បើក្មេងនៅមានសង្ឃឹមថាអាចនឹងកែបានភាគរយច្រើនណ៎បើប្រើតាំងពេលវេលាឧបទ 𝐡 រថាឥឡូវនេះមានកូនណ៎កើតជំងឺ Cerebrophalsy ហ្នឹងជំងឺខូច អឺពីការគូក្បាលហ្នឹងអញ្ចឹងយើងយកផលិតផលហ្នឹងទៅឲ្យគោនឹងញ៉ាំជាប្រចាំណា ஸ்ப ីររូលីណាម៉ាកាបើអាចទៀតគេប្រើប្រាស់វីតាមីនសេការប្រើប្រាស់វីតាមីនសេដែលហៅថាអ៊ីស្ទើរស៊ីនេះគឺបំណងដើម្បីឲ្យផ្ដល់សារធាតុវីតាមីនសេឲ្យបានច្រើនផងព្រោះវីតាមីនសេនឹងវាជួយធ្វើឲ្យដំណើរការនៃនៃសាច់ដុំដំណើរការដំណើរការនេះឆ្អឹងឲ្យនឹងសាច់ដុំណា អឺធួរអូវវាយឺតយោជាពិសេសផ្ដល់កូឡាเจนទៅដល់សរសៃពួរឲ្យគ្មេងហ្នឹងវាធ្វើចលនាប៉ុន្តែយើងអត់ចោលអាការព្យាបាលបែបបំរៀនឲ្យវាចេះដើរចេះធ្វើចលនាហ្នឹងអត់ចោលទេណាអាការហ្នឹងដល់តែជួយហើយជាពិសេសជួយក្នុងកម្លងគ្មេងអញ្ចឹងណាបាចាស់យ៉ាប់ណាប្រយ័តប្រដោយគ្មេងហ្នឹងទុកឲ្យរហូតដល់វ័យចាស់នឹងងាយទេតែបើគ្មេងហ្នឹងនៅក្នុងបาร์យើងបង្ហាត់ណាបង្ហាត់អញ្ចឹងបាននៅក្នុង គលការនៅស្រុកគេគេមានមជ្ឈមណ្ឌលនឹងដាក់ទៅគឺមានគ្រូគេថែតំជួយបង្ហាត់ឲ្យក្មេងនឹងដើរណាបាទមានឧបករណ៍ច្រើនយ៉ាងហើយដល់ក្មេងនឹងយូយូដើរទៅហើយបើបានទៅហារូបធម្មទៅជាមួយយ៉ាងទៀតអូពិសេសជួយបានច្រើននេះជួយបានច្រើនចំណុចមួយទៀតគឺគឺអ្វីដែលគួរប្រើក្មេងនឹងគួរប្រើទឹកដោះគោដុំគួរប្រើទឹកដោះគោដុំបីផលិតផលហ្នឹងបើអាចណាបើអាចគឺឲ្យកូននឹងប្រើណាអ្នកដែលកើត mau ពីការខួរក្បាលហើយហាងអឡេកអឡော့ហៀទឹកមាត់កខ្លាក់និយាយមិនចេញឯហ្នឹងគួរតែឲ្យប្រើណាជាពិសេសប្រើក្នុងកំឡុងពេលដែលវាកំពុងលូតលាស់ណាប្រើបូកជាមួយនឹងចលនាណាបូកជាមួយនឹងការបដុះបដាលផ្នែកចលនាអាហ្នឹងអាចទៅរួចបានខ្លះបាទអាចទៅរួចតែដល់ចាស់ទៅដូចតែវាប្រឹងប្រើបាទមានវិធីច្រើនយ៉ាងអញ្ចឹងហើយដល់មនុស្សហ្នឹងឪពុកម្ដាយជាពិសេសអាណាព្យាបាលហ្នឹងគឺត្រូវយកចិត្តទៅដាក់ក្នុងការព្យាបាល បាទហើយជាបានមានផ្លូវនឹងឯងក្រៅពីផ្លូវនឹងអត់ទេណាអត់អាចទៅរួចឯងផ្លូវទី1គឺផ្លូវអីផ្លូវ exercise training exercise ណាឲ្យឲ្យក្មេងនឹងបរៀនដើរបរៀននិយាយអញ្ចឹងទៅផ្លូវទី2អាហាររូបធម្មអាហាររូបធម្មសំខាន់ណាស់ព្រោះសរីរាង្គរបស់មនុស្សម្នាក់នេះវាកំពុងលូតលាស់អញ្ចឹងវាត្រូវការសារជាតិចំចំអញ្ចឹងកាលណាប្រើទៅជួនកាលវាអាចលូតលាស់ដោយមានក្មេងម្នាក់អញ្ចឹងបាទអញ្ចឹងដើររួចទេទុនដៃទុនជើងដល់ប្រើប្រើទៅដើររួច ប And... miss... you... so... What... ាទដើរដើររួចប៉ុន្តែគាត់ថាវាវានៅតែលិចលោកអីចឹងវាមិនអាចទេប៉ុន្តែដើររួចបាននឹងយូរហើយខ្ញុំជួបផ្ទាល់បាទយូរហើយមិនទាំងទៅឡូវបាទជា10ឆ្នាំជាងចង់5-10ឆ្នាំហ្នឹងដឹងទេបាទយូរហើយចឹងបាត់ដំផ្ញើណាបំដំផ្ញើទៅកាន់បងៗប្អូនៗដែលមានកូនតូចតូចចឹងគួរតែមករកផលិតផលដោះស្រាយបន្តឲ្យបង្ហាត់បង្រៀនបែបចលនានោះឲ្យបានច្រើនអាយុដែលខ្ញុំបាទចង់លើកបង្ហាញនៅក្នុងមួយទៀតនេះគឺការការពៀនេះ បាទការការពៀការពៀនៅពេលកើតមកជារឿងមួយដែលយើងត្រូវធ្វើកុំឲ្យក្មេងនឹងវាដួលវាប៉ះទង្គិចផ្នែកគូក្បាលណាឧទ្យាក្មេងនឹងកើតមកធម្មតាទេប៉ុន្តែដោយសារវាប៉ះទង្គិចគ្រោះថ្នាក់ឯផ្សេងផ្សេងដួលចឹងទៅបុកបាក់ណាអាប្រព័ន្ធគូក្បាលចំអាកលែងមជាអានឹងកើតមានជំងឺពីការគូក្បាលនឹងដោយស្វ័យប្រវត្តិនឹងក៏មានឃើញទេបាទតាមពិតក្មេងនឹងអត់អីទេពីពីកាលនៅតិរក់ណាកាលនៅតិរក់ ណ៎អញ្ចឹងបានតែតាមពុកម្ដាយហ្នឹងគឺប្រយ័តប្រយែងធ្វើម៉េចការពៀណ៎កូនហ្នឹងកុំអោយវាដួលប៉ះទង្គិចផ្នែកគ្រូក្បាលអាហ្នឹងការពៀតាមអវ័យដែលយើងអាចព្រោះទៅបានទៅណ៎យើងអាចធ្វើប្រហែលព្រោះក្មេងយើងដឹងណាប៉ុន្តែអាជំងឺហ្នឹងដែលកើតអឺឡើងបន្ទាប់ពីសម្រាលមក2 3ឆ្នាំក្រោយមកវាកម្រហ่ะកម្រ វាច្រើនតែកើតមកនឹងភ្ជាប់ជាមួយនឹងជំងឺមកតែម្ដងហើយមូលហេតុដែលភ្ជាប់យើងក៏លេខទៅមើលមូលហេតុណាមូលហេតុដែលភ្ជាប់នេះគឺដោយសារអីដោយសារតែតេតតោងនឹងខ្វះសារធាតុចិញ្ចឹមនឹងឯងជាកត្តាសំខាន់ឃើញទេអាកលៃនឹងកលៃនឹងគឺសំខាន់បំផុតបាទសំខាន់នឹងជួនកាលម្ដាយនឹងគាត់វាអាចនឹងមានផ្នែកណាមួយនៃសរីរាងកាយនឹងអាចផ្ដាល់អត់អាចផ្ដាល់សារធាតុចិញ្ចឹមបានឬក៏យើងខ្វះអាហារពីកណ្ដាលក៏អាចថាបានឃើញទេ ហ so ើយដល់អញ្ចឹងទៅអាខ្វះអាវីតាមីនព្រូទីនរ៉ែហ្នឹងណាអញ្ចឹងវាធ្វើឲ្យសរីរាង្គហ្នឹងมันអាចផលិតឈាមបានឯខ្វះឈាមទៀតខ្វះអុកស៊ីហ្សែនទៀតណាគេហ្នឹងអញ្ចឹងយូរយូរទៅគឺចំពេលវេលាដែលកូនហ្នឹងកំពុងត្រូវការសារជាតិហើយយើងអត់មានឲ្យអាហ្នឹងកូនហ្នឹងចាប់ដើមខូចគូក្បាលតាំងពីហ្នឹងមកលូតក៏មានគេណាអាហ្នឹងឲ្យដែលយើងត្រូវតែយល់ឲ្យច្បាស់ជាពិសេសលោកឪពុកអ្នកម្ដាយដែលមានផ្ទៃពោះណាដែលមានគ្រួសារមានផ្ទៃពោះហ្នឹងយើងគួរទៅយល់ បាទហើយអញ្ជើញមកដោះស្រាយការពីឲ្យហើយអញ្ចឹងបានផលិតផលដូចនេះផលិតផលអញ្ចឹងអញ្ចឹងអាហ្នឹងគឺសត្រីមានផ្ទៃពោះត្រូវទៅប្រើបាទប្រើក្នុងន័យអីប្រើក្នុងន័យដើម្បីកុំឲ្យវាខ្វះអញ្ចឹងអញ្ចឹងកុំឲ្យកូនទៅកើតមកវាខុសប្រក្រតីអញ្ចឹងវាទៅជាពិការគួរក្បាលកើតមកអឡេអឡော့មិនគ្រប់ទឹកអញ្ចឹងគេនេះអាហ្នឹងគេប្រើដើម្បីអញ្ចឹងហើយមួយយ៉ាងទៀតវាជួយសរីរាងកំពេញហ្នឹងឲ្យរឹងមាំផង ហើយនឹងវាជួយសរីរាងរបស់ម្ដាយហ្នឹងឲ្យរឹងមាំផងទៀតដែរឃើញណាបាទអញ្ចឹងអានឹងគឺវិធានការការពារណាបន្តែគ្រាន់តែថាមនុស្សយើងភ័យច្រើនមិនសូវគិតគូរដល់រឿងការពារហ្នឹងទេណាហើយដែលខ្ញុំអាចយល់បានថាមូលហេតុដែលមិនគិតគូរនោះខ្វះការយល់ដឹងហ្នឹងឯងសរុបរួមទៅខ្វះចំណេះដឹងដល់អត់មានចំណេះដឹងវាអត់មានគិតឃើញរឿងការពារអីចាំតើតើតួលលទ្ធផលលទ្ធផលមកម៉េចអញ្ចឹងទៅ អីបើថាលັດតផលមកប្របាកអាហ្នឹងចាំដោះស្រាយទៅហើយដោះស្រាយមិនចេញណាដូចជាកូនកើតមកអញ្ចឹងដោះស្រាយមិនចេញវាលែងចេញបាត់ហើយណាអញ្ចឹងបើយើងកាពីมันលរជាងបាទកាពីទៅវាមិនលរជាងអញ្ចឹងក្កអីស្ត្រីមានផ្ទៃពោះប្រើឲ្យកូនគេកើតមកល្អណាកើតមកស្រួលកើតទៀតហើយកូននឹងអត់ឈឺទៀតអត់ស្លេកស្លាំងទៀតធ្លុះថ្លាល្អណាមើលទៅហាក់បីដូចជាមានសុខភាពកូនហ្នឹងបាទអញ្ចឹងនឹងផ្ដាំផ្ញើបងបងប្អូនៗដែលមានផ្ទៃពោះណា ខ្ញុំបាទនៅតែឲ្យយោបល់អញ្ចឹងនេះប្រើប្រាស់ណា ஸ்ப ីរូឡេណាម៉ាកាទឹកដោះគោដំងហើយនឹងវីតាមីន C ចំបាច់ណាស់ចំបាច់ណាស់ណាដើម្បីសុខភាពកូនកើតមកណាឲ្យវាគ្រប់លក្ខណៈណាបាទអញ្ចឹងអឺប្រធានបတ်របស់យើងគឺខ្ញុំបាទសូមបញ្ជាក់ប៉ុណ្ណឹងណាហើយបើថាហ៎ឥឡូវវាមិនដឹងធ្វើម៉េចកូននឹងកើតមកស្រាប់ទៅអញ្ចឹងហើយនៅក្នុងកំឡុងពេល1ឆ្នាំ2ឆ្នាំ3ឆ្នាំហ្នឹងឬក៏4 5ឆ្នាំហ្នឹង អានឹង mau ប្រើប្រាស់ឲ្យតន់ជួយសម្រួលខ្លះមិនមែនឲ្យដូចដើមទេប៉ុន្តែជួយសម្រួលខ្លះបន្តែការជួយសម្រួលជាមួយអាហារបំពន់បូករួមជាមួយនឹងការអឺហាត់ផ្នែកចលនាអានឹងអាចអាចកូននឹងធំឡើងគឺវាអាចអាចចង់និយាយថាវាធ្វើកិច្ចការអីខ្លួនវាបាននិយាយដោយໃຄថាវាចូលបတ်ដៃបတ်ជើងអីបានខ្លួនឯងណែវានៅផ្ទះអីបានខ្លួនឯងណែ ក uh, e, uh, you know uh, ouais, uh, uh, ុំអោយតាដល់ធំឡើងអីបាត់ដៃបាត់ជើងអត់ចូលបន្ទប់ទឹកផ្ទះបានខ្លួនឯងអូអានឹង vivo ហើយអានឹង vivo យកមែនតែនបងបាទ vivo យកមែនតែនបាទអញ្ចឹងបងបងប្អូនៗណាគឺប្រយ័ត្នប្រយែងមែនតែនជាមួយនឹងជំងឺពិការខួរក្បាលណាដែលជាអង់គ្លេសហៅថា cerebral palsy ណាជំងឺពិការខួរក្បាលបាទបាទអញ្ចឹងសូមអរគុណណាចំពោះបរិធានបတ်មួយនេះហើយជួយ share បរិធានបတ်នឹងផងបាទតាមរយៈ អឺ Facebook ក្តីតាមរយៈ YouTube ក្តីដើម្បីឲ្យបងប្អូនបងប្អូនដទៃហ្នឹងគាត់បានយល់បានដឹងបានចេះគ្រប់គ្រប់គ្នាផងបាទអញ្ចឹងសូមអរគុណហើយសូមជម្រាបលាបាទ